បាទសូមគោរពនិងជំរាបសួរចំពោះអតិថិជនរបស់បុរាណរថយន្តទេសចរទាំងអស់គ្នាក៏ដូចជាអតិថិជនចាស់និងអតិថិជនថ្មីឬក៏អ្នកដែលមិនទាន់ក្លាយជាអតិថិជនក៏ដោយជាឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអ្នកគ្រូសុខសុនីតាដែលបានផ្ដល់ឱកាសឲ្យជាខ្ញុំផ្ដល់សេវាកម្មរថយន្តទេសចរជូនដល់អ្នកគ្រូក្រុមគ្រួសារក៏ដូចជាក្រុមការងាររបស់អ្នកគ្រូផងដែរពេលនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនិងសូមប្រសិទ្ធពរជ័យជូនទៅដល់អ្នកគ្រូក៏ដូចជាគ្រួសារនិងក្រុមការងារឲ្យជួបតែសេចក្តីសុខសុខសប្បាយសុខភាពល្អជោគជ័យរាល់ភារកិច្ចហើយក៏សូមជូនពរអ្នកទាំងអស់គ្នាឲ្យជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយ បាទបងប្អូនត្រូវការរថយន្តទេសចរជាខ្ញុំអាចទាក់ទងមកលេខ088 34 34 556និង096 88 74 766។